ត្រូវតែស្ទីគជនបច្ចុប្បន្ននេះវឌ្ឍនភាពនៃការចាក់វ៉ាក់សាំងបង្ការកូវីដ-19នៅក្នុងប្រទេសកម្ពុជាដំណើរការទៅដោយរលូនដោយមានការចូលរួមសហការយ៉ាងល្អពីប្រជាពលរដ្ឋហើយយើងក៏កំពុងតែដំណើរការនៅក្នុងការចាក់ដូសទី3ផងដែរនៅថ្ងៃនេះក្រុមគ្រូពេទ្យរបស់កងទ័ពបានបន្តចាប់ផ្ដើមចាក់វ៉ាក់សាំងជូនដល់កម្មករកម្មការនីនៅតាមបណ្ដារោងចក្រនៅក្នុងរាជធានីភ្នំពេញយើងមានសេចក្តីរាយការណ៍ផ្ទាល់ពីលោកសេចក្តី
សារតែក្នុងពេលបច្ចុប្បន្ននេះគឺកម្ពុជាកំពុងតែដំណើរការនៃការចាក់នៅដូសជំរុញឬដូសទី3ជូនប្រជាពលរដ្ឋនៅតាមបណ្ដារាជធានីនិងខេត្តដូច្នេះហើយយើងចង់រំលឹកអំពីការដំណើរការនៃការចាក់វ៉ាក់សាំងនៅដូសជំរុញនេះជូនទៅដល់កម្មករកម្មការិនីដែលបម្រើនៅក្នុងរោងចក្រសហគ្រាសនៅក្នុងរាជធានីភ្នំពេញសម្រាប់ការដំណើរការនៃការចាក់នៅដូសជំរុញនេះខ្ញុំសូមជម្រាបជូនថាក្របខណ្ឌរាជធានីភ្នំពេញពិសេសគឺក្រុមគ្រូពេទ្យយោធាដែលចំណុះឲ្យអគ្គបញ្ជាការយុទ្ធពលខេមរភូមិន្ទដែលនឹងទទួលខុសត្រូវនៅក្នុងការចាក់ជូនកម្មករប្រមាណជាជាង 100,000 នាក់នៅក្នុងនោះសម្រាប់ក្របខណ្ឌរាជធានីភ្នំពេញគឺបានរៀបចំនៅកងឯកភាពដែលចំណុះឲ្យអគ្គបញ្ជាការដ្ឋានកងយុទ្ធពលខេមរភូមិន្ទចំនួន24កងឯកភាពហើយបានរៀបចំនៅទីតាំងចាក់នឹងចំនួន49ទីតាំងនៅក្នុងទីតាំងទាំង49ទីតាំងដែលចាក់ដោយកងទ័ពខ្ញុំសូមជម្រាបជូនថាគឺមានទាំងការយកទីតាំងនៃសាលារៀននិងទីតាំងនៅតាមសង្កាត់មួយចំនួននៅក្នុងរាជធានីភ្នំពេញដើម្បីចាក់ជូនទៅដល់ប្រជាពលរដ្ឋទូទៅប៉ុន្តែទន្ទឹមនឹងនឹង2ថ្ងៃនេះគិតចាប់ពីថ្ងៃម្សិលមិញ14ហើយចូលមកដល់ថ្ងៃនេះទី15គឺរយៈពេល2ថ្ងៃនេះកងទ័ពបានចាប់ផ្ដើមនៃការផ្ដល់វ៉ាក់សាំងនៅដូសជំរុញជូនទៅដល់កម្មករកម្មការិនីខ្ញុំបាទកំពុងតែស្ថិតនៅរោងចក្រមេដាដែលស្ថិតនៅក្នុងសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យទីតាំងនេះបានរៀបចំនៃការផ្ដល់វ៉ាក់សាំងការពារជំងឺ COVID-19 នៅដូសជំរុញជូនទៅដល់កម្មករកម្មការិនីចំនួន 3,000 នាក់សម្រាប់ដំណើរការនៃការរៀបចំដោយកងទ័ពនៃកងពលតូចលេខ70ដែលដឹកនាំដោយលោកវរៈសេនីយ៍តោភឿនផល្លាដែលលោកជាអ្នកទទួលខុសត្រូវនៅក្នុងការរៀបចំនៃការចាក់វ៉ាក់សាំងជូនទៅដល់កម្មករកម្មការិនីទីតាំងនេះយើងបានមើលឃើញពីអំណោយផលទាំងបរិយាកាសទាំងទីធ្លាគឺបានសម្រួលទៅដល់ដំណើរការនៃការចាក់នៅដូសជំរុញជូនទៅដល់កម្មករអ្វីដែលយើងចង់កត់សម្គាល់បន្តិចការរៀបចំនៃការចាក់ដូសជំរុញជូនទៅដល់កម្មករកម្មការិនីនៅក្នុងពេលបច្ចុប្បន្ននេះបើធៀបជាមួយនឹងការចាក់នៅដូសទី1និងដូសទី2គឺមានភាពខុសគ្នាត្រង់មួយចំណុចនៅពេលដែលបងប្អូនកម្មករកម្មការិនីបានមកដល់ទីតាំងនៃរោងចក្រដែលនឹងត្រូវចាក់នោះគឺកងទ័ពបានរៀបចំនៅគេហៅថាទីតាំងសម្រាប់សម្របសម្រួលនឹងការពិនិត្យទៅលើកាលបរិច្ឆេទក៏ដូចជាកម្លៀតនៃការចាក់ក្រោយនៅដូសទី2ហើយខាងក្រោយខ្នងខ្ញុំគឺជាការរៀបចំនៅទីតាំងមួយដែលហៅថាក្រុមសម្របសម្រួលនៅក្នុងការពិនិត្យទៅលើកាលបរិច្ឆេទក៏ដូចជាកម្លៀតក្រោយពីការចាក់ដូសទី2ដោយសារតានាយឧត្តមសេនីយ៍អិនសរ៉ាត់អគ្គមេបញ្ជាការរងនេះស្នាតការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទហើយក៏ជាប្រធានប្រតិបត្តិនៃការចាក់វ៉ាក់សាំង COVID-19 ក្របខណ្ឌទូទាំងប្រទេសនៃក្រសួងការពារជាតិក៏បានបញ្ជាក់និងណែនាំទៅដល់ក្រុមកងទ័ពក្រុមគ្រូពេទ្យទាំងអស់ត្រូវពិនិត្យអំពីកម្លៀតនៃការចាក់ក្រោយដូសទី2យ៉ាងហោចណាស់ក៏បាន4ខែដូច្នេះហើយនេះគឺជាចំណុចសំខាន់នៅក្នុងដំណើរការនៃការចាក់ដូសជំរុញជូនទៅដល់កម្មករកម្មការិនីប៉ុន្តែភាគច្រើននៃកម្មករកម្មការិនីដែលបានទទួលនៅវ៉ាក់សាំងនៅថ្ងៃទី15នេះយើងបានមើលឃើញថាពួកគាត់ភាគច្រើនគឺបានចាក់ក្រោយពីរយៈពេល4ខែអញ្ចឹងហើយពុំមានភាពនៅប្រកដីណាមួយក្រៅពីការពិនិត្យទៅលើគេហៅថាកម្លៀតនៃរយៈពេលក្រោយការចាក់ដូសទី2ទន្ទឹមនឹងនោះអ្វីក៏យើងបានកត់សម្គាល់បន្ថែមផងដែរមានកម្មករកម្មការិនីមួយចំនួនតូចដែលបានចាក់តាមរយៈក្រសួងសុខាភិបាលក៏ត្រូវបានក្រុមកងទ័ពណែនាំឲ្យទៅតាមទីតាំងដែលគាត់ធ្លាប់បានចាក់កាលពីដូសទី1និងដូសទី2អញ្ចឹងហើយត្រង់ចំណុចនេះគឺជាចំណុចសំខាន់ដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋឬកម្មករកម្មការិនីដែលគាត់ទទួលការចាក់ដោយកងទ័ពគឺទទួលការចាក់ដូសទី3តាមរយៈកងទ័ពដូចគ្នាហើយមិនអាចទៅចាក់ដោយក្រុមគ្រូពេទ្យនៃក្រសួងសុខាភិបាលបានទេដោយសារតែពាក់ព័ន្ធជាមួយនឹងការបញ្ចូលទៅលើទិន្នន័យការធ្វើកាតបានវ៉ាក់សាំង COVID-19 ដើម្បីចែកជូនទៅដល់ពួកគាត់មិនថាលើពីនោះអ្វីដែលយើងបានមើលឃើញព្រឹកមិញនេះមានកម្មករកម្មការិនីប្រមាណជាចូលប្រហែលជា7,000នាក់ដែលបានទទួលបាននៅវ៉ាក់សាំងការពារជំងឺ COVID-19 នៅរោងចក្រមេងដាដែលស្ថិតនៅក្នុងខណ្ឌពោធិ៍សែនជ័យដូចខ្ញុំបានជម្រាបពីខាងដើមនៅក្នុងនោះដែរពួកគាត់ក៏បានលើកឡើងអំពី
គុណសម្បត្តិនៃការផ្ដល់នៅវ៉ាក់សាំងការពារជំងឺ COVID-19 តាមរយៈការគិតគូរដល់ខ្ពស់ពីសម្ដេចតេជោនាយករដ្ឋមន្ត្រីគឺការនាំនៅវ៉ាក់សាំងចាក់តាំងពីដូសទី1រហូតដល់ដូសទី3ពិសេសគឺការផ្ដល់ដោយឥតគិតថ្លៃជូនទៅដល់ពួកគាត់កាន់តែលម្អិតសូមទស្សនិកជនអាចស្ដាប់នៅការលើកឡើងរបស់បងប្អូនកម្មការិនីដែលគាត់បម្រើនៅក្នុងរោងចក្រមេដានេះដូចតទៅសម្រាប់ខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបបងខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ដែលបានទទួលវ៉ាក់សាំងតាំងពីដូសទី1រហូតដល់ដូសទី3ហ្វ្រីហ្មងសម្រាប់ចែកជូនប្រជាពលរដ្ឋទាំងអស់គ្នាគឺមានចា៎ទោះបីជាខ្ញុំបានចាក់វ៉ាក់សាំងដូសទី1ទី2ទី3រួចក៏ដោយតែសម្រាប់ការការពារគឺខ្ញុំនៅតែការពារដដែលអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់គ្នាឲ្យគាត់ការពារ3កុំ3ការពារទាំងអស់គ្នាហើយជាចុងក្រោយខ្ញុំសូមអរគុណទៅដល់សម្ដេចនិយាយទៅប្រជាពលរដ្ឋយើងសំណាងដែលបានទទួលបានវ៉ាក់សាំងទាំង3ដូសដោយមិនបានគិតថ្លៃទាំងអស់អញ្ចឹងខ្ញុំសូមជូនពរឲ្យសម្ដេចមានសុខភាពល្អអាយុយឺនយូរអរគុណមកនិយាយទៅបងតាមបច្ចៈដូសទី1ដូសទី2ដូសទី3មកវាល្អសម្រាប់កម្មកល់ការនីធ្វើការរំចាក់និយាយទៅហានិភ័យខ្ពស់នៅពេលយើងមកចាក់វ៉ាក់សាំងយើងនិយាយថាយើងខ្លាចអីចឹងណាបងហើយទោះយើងចាក់វ៉ាក់សាំងហើយក៏ដោយដូសទី1ទី2ទី3ក៏ដោយប៉ុន្តែយើងនៅការពារ3កុំ3ការពារយើងអត់ប្រហែលមានន័យថាយើងអត់ជឿសេះបលែងដៃទោះយើងចាក់វ៉ាក់សាំងហើយក៏ដោយហើយក៏អរគុណដល់សម្ដេចដែលគាត់ដល់វ៉ាក់សាំងដូសទី1ដូសទី2ដូសទី3ឲ្យកម្មការនេះទាំងអស់ដោយអត់គិតថ្លៃពួកខ្ញុំយល់ឃើញថាល្អតាំងពីចាក់លើកទី1លើកទី2មកមានអារម្មណ៍ថាអត់មានអារម្មណ៍ថាឈឺស្កាត់អីໄວមួយទេអសម្ដេចបានជួយចឹងបានមានអារម្មណ៍ថាសប្បាយចិត្តចឹងណាលោកគ្រូខ្ញុំសូមថ្លែងអំណរគុណដល់សម្ដេចចូលហ៊ុនសែនបានជួយដល់ប្រជាជនចំណាយលុយមកចាក់វ៉ាក់សាំងឲ្យប្រជាជនមានការពារជំងឺ Covid ឲ្យមាននៅក្នុងប្រទេសកម្ពុជាយើងតទៅទៀតណាលោកគ្រូជួយឲ្យសុខភាពយើងល្អហើយចាក់ទៅមានទៅទុកអីទេចាក់ទៅជួយឲ្យយើងនឹងអត់មានការជំងឺអីទាំងអស់អរគុណសម្ដេចឯងដែលបានចាក់ឆ្នាំឲ្យគ្រប់ជាវ៉ាក់សាំងលើកទី3ចាលោកឧត្តមយើងឃើញថាបងប្អូនកម្មករកម្មការនីទាំងអស់គឺគាត់បានសម្ដែងនៅការសប្បាយរីករាយហើយអរគុណចំពោះថ្នាក់ដឹកនាំដែលបានផ្ដល់នៅការចាក់ដូសទី3ដល់ពួកគាត់នេះអញ្ចឹងទេពាក់ព័ន្ធទៅនឹងការដំណើរការចាក់របស់កងទ័ពនោះថាចាគឺពាក់ព័ន្ធទៅនឹងការចាក់ដោយកងទ័ពនេះសូមជម្រាបជូនដែរថាកងទ័ពគឺទទួលខុសត្រូវនៅក្នុងការចាក់តាមបណ្ដាខណ្ឌចំនួន6ហើយចាក់ដោយក្រសួងសុខាភិបាលនឹងមានខណ្ឌចំនួន8អញ្ចឹងចំពោះបងប្អូនប្រជាពលរដ្ឋកម្មករកម្មការនីដែលត្រូវទទួលដូសទី3អ្នកដែលធ្លាប់បានចាក់ដោយសារតែកងទ័ពគឺគាត់អាចអញ្ជើញទៅចាក់នៅកន្លែងដែលកងទ័ពអាចរៀបចំទៅបីខណ្ឌផ្សេងគ្នាក៏ដោយប៉ុន្តែគាត់អាចអញ្ជើញទៅចាក់កន្លែងដែលកងទ័ពបានចាក់ជូននឹងដើម្បីងាយស្រួលនៅក្នុងការបញ្ចូលទិន្នន័យដែលឡែកពលរដ្ឋដែលគាត់ធ្លាប់បានខាងក្រសួងសុខាភិបាលចាក់ជូនគឺគាត់អាចទៅចាក់នៅមន្ទីរពេទ្យបង្អែកឬកន្លែងរៀបចំដែលចាក់ដោយក្រសួងសុខាភិបាលដោយសារតែងាយស្រួលក្នុងការបញ្ចូលទិន្នន័យដោយសារកាតរបស់យើងគឺមានពីរប្រភេទកាតដែលចេញដោយក្រសួងសុខាភិបាលនិងកាតដែលចេញដោយខាងក្រសួងការពារជាតិហើយកាតនោះគឺប្រើប្រាស់បានដូចគ្នាចាលោកឧត្តមបន្ថែមលើពីនេះទៅទៀតពាក់ព័ន្ធទៅនឹងការចាក់ជូនពីសំណាក់ខាងកងទ័ពនេះរោងចក្រដែលលោកឧត្តមបានស្ថិតនៅនេះគឺយើងចាក់សម្រាប់តែបុគ្គលិកនៅរោងចក្រនឹងទេឬក៏បណ្ដារោងចក្រជិតៗនឹងគាត់នឹងមកទីតាំងនឹងដែរឬក៏ខាងកងទ័ពនឹងទៅកាន់រោងចក្រផ្សេងៗទៀតដែលមានបណ្ដុំកម្មករកម្មការនេះច្រើននោះចាក្រោមការដឹកនាំដោយផ្ទាល់នឹងការផ្ដល់យោបល់តាមរយៈនាយឧត្តមសេនីយ៍ឥតសរ៉ាត់ដែលជាប្រធានប្រតិបត្តិចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ក្របខណ្ឌនៃក្រសួងការពារជាតិគឺបានឲ្យកងពលតូចលេខ70ជ្រើសរើសយកទីតាំងនៃរោងចក្រមេងដានេះសម្រាប់ការចាក់ជូនទៅដល់កម្មករកម្មការិនីប៉ុន្តែទន្ទឹមនឹងនោះនៅពេលដែលបញ្ចប់នៃការចាក់ជូនទៅដល់កម្មករកម្មការិនីដែលបានកំណត់កាលបរិច្ឆេទទៅតាមអវ័យដែលបានរៀបចំដោយកងពលតូចលេខ70ក៏ដូចជាការសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានទីតាំងនេះក៏នឹងប្រើប្រាស់សម្រាប់ការចាក់ជូនទៅដល់
ពីជាពលរដ្ឋទូទៅដោយសារតែនៅក្នុងទីតាំងនៃរោងចក្រមេដាគឺស្ថិតនៅក្នុងសង្កាត់ចោមចៅទី1ដូច្នេះហើយពជាពលរដ្ឋដែលធ្លាប់ទទួលបានការចាក់ដោយកងទ័ពនៅក្នុងអំឡុងដែលគិតថាតាំងពីមានការបិទគប់នៅក្នុងរាជធានីភ្នំពេញនៃខែមេសារហូតដល់ខែឧសភាអញ្ចឹងហើយបងប្អូនពជាពលរដ្ឋអាចអញ្ជើញមកចាក់នៅក្នុងទីតាំងនេះបានគិតមកទល់ពេលនេះខ្ញុំសូមបញ្ជាក់ជូនដែរថាសម្រាប់កងទ័ពដែលនឹកចំណោះឲ្យកងឯកភាពចំនួន24នឹងមានការទទួលខុសត្រូវនៅក្នុងការចាក់ជូនទៅដល់កម្មកកម្មការនីនៅក្នុងរាជធានីភ្នំពេញជា100,000នាក់ដោយនៅក្នុងនោះគឺមានរោងចក្រចំនួន39ខណៈដែលពេលបច្ចុប្បន្ននេះគិតត្រឹមរយៈពេល2ថ្ងៃគឺកងទ័ពបានចូលទៅដល់រោងចក្រចំនួន4នៅក្នុងចំណោម39នៅក្នុងការផ្ដល់វ៉ាក់សាំងការពារជំងឺ COVID-19 នៅដូចជំរុញនេះជូនទៅដល់ពួកគាត់ទន្ទឹមនឹងនោះគឺមានការចាក់ជូនទៅដល់ប្រជាពលរដ្ឋទូទៅផងដែរដូច្នេះហើយដំណើរការនៅក្នុងពេលដែលបើកយុទ្ធនាការកាលពីថ្ងៃទី12កន្លងទៅនេះគឺការបើកចាក់ជូនប្រជាពលរដ្ឋទៅបុគ្គលិកកម្មករនិយោជិតនិងកម្មករតាមរោងចក្រសាគ្រីនៅក្នុងរាជធានីភ្នំពេញជាមួយគ្នានៅក្នុងពេលដែរកំពុងតែចាក់បញ្ជូនប្រជាពលរដ្ឋទូទៅចាអរគុណលោកដំសម្រាប់សេចក្តីរាយការណ៍ផ្ទាល់នៅព្រឹកនេះក៏ដូចជានៅថ្ងៃត្រង់នេះផ្ទាល់តែម្ដងពាក់ព័ន្ធទៅនឹងដំណើរការនៃការចាក់វ៉ាក់សាំងបង្ការ COVID-19 ដូសជំរុញឬដូសទី3ជូនដល់កម្មករកម្មការនេះនោះមានអ្វីវិវត្តថ្មីយើងតំណាងទៅលោកបន្ថែមទៀតជម្រាបលាចា